ខ្ញុំកំឡុងប៊ូស្កូ ជាបរទេសមានភរិយាខ្មែរគាត់ស្រឡាញ់ខ្មែរមែនទែន7ឆ្នាំរស់នៅជាមួយខ្មែរភរិយាគាត់ក៏កំពុងតែពពោះឥឡូវនេះបងប្អូនហើយបាទទឹកចិត្តជាបរទេសប៉ុន្តែគាត់ស្រឡាញ់ខ្មែរបែបហ្នឹងអាណិតទៅកាន់ប្រជាពលរដ្ឋខ្មែរដែលអភិសឹកគាត់មកធ្វើម្ហូបមកភ្លក់ម្ហូបជូនបងប្អូននៅទឹកដីខាងនេះបងប្អូនហើយបាទលើកនេះគឺជាការរត់លើកទី2នៅបន្ទាប់ពី5ថ្ងៃសង្គ្រាមកាលពីលើកមុនលើកនេះកាន់តែធំជាងមុនទៀត ប៊ូស្រងមកចំណាយថវិកា200លានរៀលធ្វើម្ហូបជូនបងប្អូនភាសឹកទោះបីគិតថា200លានរៀលនេះច្រើនប៉ុន្តែគិតថាមិននៅតែមិនគ្រប់ទេអេអាំរិនមើលមេឃាក៏មកដែរឯ Mr. Chris តំណាងខាងប៊ូស្រងមកគាត់តែងតែជួយហើយបងប្អូនខ្មែរយើងគាត់កាន់ប៊ូស្រងមកមានផ្លាកមួយដែលសរសេរថា I love Boost Strong, I love Mr. Chris ម្ដងទៀតចេះអានដែរ នេះ បាទ ខ្ញុំកំឡុងប៊ូស្កូ អូមកនៅខ្មែរ7ឆ្នាំចេះខ្មែរបាទគាត់ចិត្តធម៌បាទបាទជួយ200លាន ណាគេឲ្យកដាស់ហ្នឹង Who give it to you? Little girl. On say, on say. ក្មេងជួយ អូនស្រីក្មេងទូចអូក្មេងទូចឲ្យបាទនេះមកខ្ញុំស្រឡាញ់គ្រីស្រឡាញ់ Boost Strong គាត់ចាំទេចាំមុខគាត់ទេចាំមុខគាត់ទេ You remember her? To help them. So, and we love them too. We love everyone. We love all Cambodian people. That's I want to say. We love Khmer people. That's why we support Cambodia and we support Khmer. អរគុណ គាត់មើលស៊ីខ្លះ បាទបងប្អូនគឺសឹកយើងចាំខ្ញុំហូបបងស្រីចាំខ្ញុំហូបអីខ្ញុំមិនសមអីបានអីហូបបាទ ត្រីខត្រី អូបានត្រីខឬថាខាងសម្ដេចគាត់ចែកឥឡូវនេះខាង Boost Strong គាត់យកមកហូបមកធ្វើមកហូបឲ្យដល់ទីតាំងហ្មងបើសិនគេអត់ធ្វើមកហូបញ៉ាំត្រីខបងមកពីខាងណាវិញមកពីខាងណា ខាងពះត្រាវ ត្រីគេ ខាងឧត្តចរខាងពះត្រាវខ្សែរីក នោះអឺមកតាំងថ្ងៃទី1ឬមិនបង នៅជប់គេដែរជប់ជើងភ្នំ ជាប់ជើងភ្នំ ចា ឬក្របខ្លាំងអីបង អឺខ្ញុំចេញមកគ្រាប់ក្រៀកខាងយួនក្រៀកចូលយួន ចាក់ធ្លាក់ចូលវត្ត ចា តែបងប្អូនបងអីអត់អីឯកូនអីបានមកទាំងអស់ គាត់តែហ៊ូតែជាតិស្ដាប់ ឥឡូវនេះហឺជាយើងទៅនៅក្បែរហ្មងធ្លាក់នៅក្បែរ ចាក្រៀកក្បែរ ពេលនោះរត់ចូលត្រង់សេរុំសិនឬអី ចុះពីគូយួនអត់ទៀនទេ អូ ហ៊ូបកយួន ធ្វើពងបកោយន្ត ចា វាធ្លាក់មកក្បែរហ្នឹងហ្មង ចា តែចេះសំណាងអត់ត្រូវហ្នឹងទៅពេលហ្នឹងពង ចេញ ធ្វើ តិចស្ដាប់អត់លឺទេ អូឥឡូវស្ដាប់អត់ឮទេអីហ្មងហើយជុំពោឆាប់ជាអត់តែចាំខ្ញុំហូបទីទៀតបានហើយហ្មងអរគុណអើបងបងសប្បាយចិត្តមិនតែឃើញអា Boost Strong គេយកមកហូបមកធ្វើមកហូបដល់កន្លែងអញ្ចឹងណាសប្បាយណាស់កុំតែមានច្រើនច្រើនទៀតអរគុណ។